ចាប់បន្ទាប់ពីមានសេចក្តីប្រកាសរបស់ក្រសួងអប់រំយុវជននិងកីឡាឃើញថាសាលារៀនសុវណ្ណភូមិនៅទូទាំងរាជធានីខេត្តបានត្រៀមខ្លួនរួចជាស្រេចដើម្បីបើកដំណើរការទទួលសិស្សានុសិស្សឲ្យសិក្សានៅក្នុងថ្នាក់រៀនឡើងវិញនេះថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2026ដោយអនុវត្តតាមគោលការណ៍ប្រតិបត្តិស្តង់ដារ SOP របស់ក្រសួងអប់រំយុវជននិងកីឡាលោកយ៉ងចន្ទានាយកសាលារៀនសវណ្ណភូមិទីតាំងចំការដងខណ្ឌកោរាជធានីភ្នំពេញបានមានប្រសាសន៍ថាសាលារៀនសវណ្ណភូមិបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ការបើកដំណើរការសាលារៀនឡើងវិញនាថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2026ខាងមុខនេះស្ថិតក្នុងបរិបទកូវីដ-19នេះត្បិតតែសាលាត្រូវបានផ្អាកដំណើរការប៉ុន្តែសាលារៀនសវណ្ណភូមិនៅតែបន្តការសិក្សានិងផ្តល់ការ បង្ហាត់បង្រៀនជូនសិស្សានុសិស្សគ្រប់កម្មវិធីសិក្សាទាំងអស់ជាធម្មតាតាមរយៈមធ្យោបាយប្រព័ន្ធអេឡិចត្រូនិកនិងប្រព័ន្ធពីចម្ងាយជាពិសេសថ្មីៗនេះសវណ្ណភូមិក៏បានបង្កើតឡើងនៅអេបមួយដែលយើងហៅថាSPS Mobile App ដើម្បីសម្រួលនិងបង្កើតភាពជឿជាក់ក៏ដូចជាភាពអបអរសាទរក្នុងការបង្រៀនរៀនជូនដល់បុត្រធីតារបស់លោកសិស្សជាសិស្សនៅ សាលាសវណ្ណភូមិបាទហើយថ្មីៗនេះដែរក៏ទទួលបានសេចក្តីណែនាំដូចជាការអនុញ្ញាតឲ្យបើកសាលាឡើងវិញទូទាំងប្រទេសជាតិកម្ពុជានៅក្នុងតំបន់ដែលអាចបើកទៅបានហើយសាលារៀនសវណ្ណភូមិក៏បានត្រៀមខ្លួនដូចជាស្រេចនៅការទទួលស្វាគមន៍បងប្អូនសិស្សានុសិស្សទាំងអស់គ្រប់កម្មវិធីសិក្សាពីមត្តិរហូតដល់ថ្នាក់ទី12វិលត្រឡប់មកការសិក្សានៅសាលាផ្ទាល់ បាទចាប់ពីថ្ងៃទី1ខែវិច្ឆិកានេះហើយយើងបានត្រៀមខ្លួននឹងការរៀបចំបរិស្ថានសាលាបាទរៀបចំគម្រិតសុវត្ថិភាពដូជាអនាម័យនៅក្នុងថ្នាក់រៀនក៏ដូចជានៅក្នុងបរិវេណសាលាយើងទាំងមូលតែម្ដងបាទហើយតាំងខ្ញុំជានាយកសាលាគឺពិតជាមានក្តីរំភើបរីករាយបាទក្នុងការទទួលស្វាគមន៍ ជាមួយនឹងលោកគ្រូអ្នកគ្រូបុគ្គលិកសិក្សាទាំងអស់នៅសវណ្ណភូមិក្នុងការត្រៀមខ្លួនទទួលបងប្អូនវិលត្រឡប់មកសិក្សានៅទីតាំងផ្ទាល់នៅថ្ងៃទី1ខែវិច្ឆិកានេះបាទទន្ទឹមនឹងគ្នានោះដែរយុវសិស្សផាន់ដានីតារៀនថ្នាក់ទី12ក៏មួយនឹងបានលើកឡើងស្រដៀងគ្នាថាសង្គមយើងសព្វថ្ងៃនេះគឺស្ថិតនៅក្នុងបរិបទកូវីដ-19ហើយការសិក្សារបស់ពួកយើងត្រូវបានធ្វើឡើងតាមរយៈប្រព័ន្ធអនឡាញ នឹងមានបង្កផលរំខានតិចតួចដូចជាប្រព័ន្ធអ៊ីនធឺណិតមានការខ្វះខាតធ្វើឲ្យការចូលសិក្សាឬក៏ការពិភាក្សាជាមួយលោកគ្រូអ្នកគ្រូគឺមានការយឺតយ៉ាវមិនដូចទៅនឹងការសិក្សាផ្ទាល់នៅក្នុងថ្នាក់នោះឡើយនាងខ្ញុំផ្ទាល់ក៏បានចូលរួមនឹងត្រឡប់មកសាលារៀនវិញនៅដូចក្នុងពេលបច្ចុប្បន្ននេះឯង ព្រោះដោយសារតែពួកនាងខ្ញុំនិងសិក្សានុសិស្សផ្សេងៗទៀតបានទទួលការចាក់វ៉ាក់សាំងទាំងពីរដូសដើម្បីបង្ការជំងឺកូវីដ-19នាងខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដោយសារតែនាងខ្ញុំបានមកសិក្សានៅសាលាដោយផ្ទាល់បានជួបជាមួយនឹងលោកគ្រូអ្នកគ្រូជួបជាមួយនឹងមិត្តភ័ក្តិងាយស្រួលនៅក្នុងការដោះស្រាយលំហាត់និងធ្វើរាល់សំណួរផ្សេងៗដែលគ្រូដាក់ឲ្យ ជាប្រកាសណាស់ការសិក្សានៅសាលាពិតជាផ្ដល់ភាពងាយស្រួលដូចជាខាងសាលាសវណ្ណភូមិដល់ផ្ទាល់លោកគ្រូអ្នកគ្រូមានភាពយកចិត្តទុកដាក់យ៉ាងច្បាស់ទោះជាការសិក្សាតាមរយៈប្រព័ន្ធអនឡាញឬក៏សិក្សាតាមរយៈនៅសាលាដល់ផ្ទាល់គាត់មានភាពច្បាស់លាស់គោរពវិន័យសាលានិងថ្នាក់ដឹកនាំមានភាពច្បាស់លាស់នៅក្នុងការយកចិត្តទុកដាក់ទៅលើសិក្សានុសិស្សគ្រប់ក្រុមហើយខ្ញុំពិតជាសប្បាយចិត្តណាស់នៅពេលដែលបានចូលរៀនវិញដោយបានជួ
ជាច្រើនទៀតបតាមអ្នកស្រីម៉ៅស៊ីថាជាអនុភិបាលសិស្សចំនួន2រូបដែលកំពុងបន្តការសិក្សានៅសាលារៀនសវណ្ណភូមិទីតាំងចំការដងបានលើកឡើងថាការបើកសាលារៀនឡើងវិញនេះគឺល្អណាស់ព្រោះថាសាលារៀនគឺបានរៀបចំវិធានការការពារទប់ស្កាត់កុំឲ្យឆ្លងមេរោគកូវីដ-19មានដូចជាការពាក់ម៉ាស់វ៉ាក់កម្ដៅលាងសម្អាតដៃជាមួយសាប៊ូឬអាល់កុលនិងថ្នាក់រៀនមានអនាម័យបរិស្ថានល្អ ចា៎អ្នកខ្ញុំមានចិត្តសប្បាយរីករាយមែនតើដែលលើក្រសួងយុវជននិងកីឡាប្រកាសបើកសាលាទូទាំងប្រទេសកម្ពុជាយើងនេះវិញនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021ខាងមុខនេះនាងខ្ញុំត្រៀមខ្លួនរួចជាស្រេចជាមួយកូនៗដើម្បីនាំកូនមកសិក្សានៅសាលាសវណ្ណភូមិនេះដោយផ្ទាល់ចា៎ទោះបីជា
sala mien ka bato saksa tam popuan electronic rư ko saksa neu sala ptoal ko nieng khnyom samrat chat tha oy kon neu tae banto ka saksa neu sala savannaphum nih da dael srob khnie nih dae neak kru mat phetra bong rian sœh thnak ti 4 da thnak ti 6 aikate kanat vishea kư ban mien prasa dae tha khnong អន្តរការ COVID-19 នេះគឺលោកគ្រូអ្នកគ្រូទាំងអស់នៃសាលារៀនសវណ្ណភូមិបានខិតខំប្រឹងប្រែងដោះស្រាយនិងស្រាវជ្រាវធ្វើយ៉ាងណាឲ្យសិស្សានុសិស្សទទួលបាននូវចំណេះដឹងឃើញថានៅក្នុងសម័យ COVID នេះវាពិបាកមែនប៉ុន្តែដោយមនសិការរបស់ខ្ញុំផ្ទាល់ខ្ញុំនឹងខិតខំប្រឹងប្រែងបន្តទៅទៀតចាដើម្បី ឲ្យ កូនៗ ទាំងអស់ហ្នឹង ទទួល ចំណេះដឹង ចំណេះធ្វើ ទៅ ថ្ងៃអនាគត ចា នៅ ក្នុង បរិបទ COVID នេះ ហើយ នៅ ខាង មុខ នេះ នឹង មាន ការ ចូល រៀន ឡើង វិញ ហើយ ខ្ញុំ ក៏ សប្បាយ ចិត្ត ដែរ ដែល បាន ជួប កូន កូន ទាំង អស់ គ្នា ហើយ នឹង បុគ្គលិក ទាំង អស់ គ្នា ចា សប្បាយ ចិត្ត ដោយ ថា ជួប ពួក គាត់ ផ្ទាល់ ងាយ ស្រួល នឹង បង្ហាត់ បង្រៀន គាត់ ចា ដោយ ផ្ទាល់ សំណុក ណែ នាំ ចា ណែ នាំ គាត់ នៅ ចំណុច ខ្វះ ខាត របស់ គាត់ ឲ្យ កាន់ តែ រីកចម្រើន តទៅ ទៅ មុខ ទៀត ចា ហើយ ក្នុង ពេល ដែល ខាង មុខ នេះ នៅ ពេល ដែល ចូល មក វិញ ខ្ញុំ សូម ឲ្យ អាណា ព្យាបាល និង កូន កូន និង ឲ្យ គាត់ មាន វិធានការ ការ តាម របស់ ក្រសួង សុខាភិបាល ចា 3 កុំ 3 ការ ពី ដោយ មាន ម៉ាស់ មាន អកល មាន ជែល ចា ជា ចុង ក្រោយ លោក យង ចន្ទា បាន បញ្ជាក់ ថា សាលារៀន សវណ្ណភូមិ បាន បង្កើត ឡើង នៅ ឆ្នាំ 2009 ក្រោម គំនិត ផ្ដួច ផ្ដើម របស់ លោក អកញ្ញា ជា ធីឡៃ អគ្គនាយកស្ថាប័នអប់រំ NTC Group មកដល់ បច្ចុប្បន្ននេះ សាលារៀន សវណ្ណភូមិ មាន ចំនួន 30 ទីតាំង ដែល មាន ចក្ខុ វិស័យ និង មាន បំណង ចូលរួម ជាមួយ នៅ រាជ រដ្ឋាភិបាល ក្នុង ការ អភិវឌ្ឍ ធនធាន មនុស្ស សាលារៀន សវណ្ណភូមិ បាន ពង្រីក ទីតាំង របស់ ខ្លួន ជា បន្ត បន្ទាប់ ដោយ ក្នុង រាជ ធានី ភ្នំពេញ យើង បាន សាង សង់ ចំនួន 2 ទីតាំង បន្ថែម ទៀត និង ចំនួន 3 ទីតាំង ផ្សេង ទៀត ដូចជា ខេត្តតាកែវ កំពង់ចាម និង ខេត្តពោធិ៍សាត់